េះកូនសិស្សទាំងអស់គ្នាថ្ងៃនេះយើងជួបគ្នាទៀតហើយនៅក្នុងនីតិស្វែងយល់ពាក្យសូដូចឬសតិសស័ព្ទណានិងពាក្យដែលមានន័យនឹងច្រើនឥឡូវយើងក៏លេខមកមើលពាក្យបើកតើពាក្យបើកជាពាក្យដែលមានសូដូចសតិសស័ព្ទហ្នឹងឬក៏ពាក្យដែលមានន័យនឹងច្រើនបាទបើកគឺបើយើងមើលយើងគិតទៅវាអត់មានពាក្យណាដែលទៅសេផ្សេងហើយអានបើកតែទេមានតែបស្រាអើហ្នឹងក៏ប៉ុន្តែវាមានពាក្យដែលមាននៃបើកសំទោសដែលមានការអានបើកច្រើនប៉ុន្តែទៅសេដូចគ្នាអញ្ចឹងបអើបើនឹងក៏បើជាចាំមើលតើអ្វីខ្លះដែលទៅសេបើកហើយមានន័យផ្សេងឬក៏មានន័យច្រើនជាងពាក្យបើកធម្មតាបាទអញ្ចឹងសម្រាប់កម្រិតបឋមវាអាចមានប្រហែលត្រឹម3បាទទី3ទី4ឬក៏អាចមានដល់ទៅទី4បាទអាស្រ័យទៅលើថ្នាក់របស់យើងបន្ថែមទៀតជាបន្តគ្រូនឹងនាំទៅសិក្សាស្វែងយល់អំពីពាក្យដែលមានន័យច្រើនណាពាក្យបើកបាទពាក្យបើកសម្រាប់កម្រិតបឋមបាទមានរហូតដល់ទៅ3ឬក៏4បាទមែនទេទៅគឺ4បាទយើងអាចយក4សម្រាប់ថ្នាក់ធំបន្តិចទី5ទី6បើកសម្រាប់បឋមបើកពាក្យនេះជាពាក្យដែលមានន័យច្រើនបាទភុនិយសព្ទបើកទី1ជាកិយសព្ទចាប់ដំណើរការកន្លែងថ្មីហាងថ្មីឬអាជីវកម្មថ្មីអាជីវកម្មថ្មីបាទអាជីវកម្មទាំងអស់នេះឆៃផងខ្ញុំដូចជាមើលទៅគឺមិនសូវច្បាស់ខ្លាំងនេះឧទាហរណ៍ខ្ញុំបានឃើញហាងលក់គ្រឿងអេឡិចត្រូនិកថ្មីនោះបានបើកហើយអញ្ចឹងមកនេះថាហាងថ្មីហ្នឹងគឺចាប់ដំណើរការហើយណាចាប់ដំណើរការឬក៏ប្រកបអាជីវកម្មហើយអញ្ចឹងបើកហ្នឹងមកនេះថាគឺចាប់ដើមលក់ហើយបើកទ្វារចាប់ដើមលក់ហើយបើកទី2ជាកិច្ចការដែរនោះមានន័យថាទទួលបានឧទាហរណ៍ខេតខ្លះនៅមិនទាន់បានមិនទាន់បើកប្រាក់នៅឡើយទេខែខ្លះនៅមិនទាន់បើកប្រាក់នៅឡើយលុយនៅឡើយទេអញ្ចឹងមិនទាន់ជំនួសដោយពាក្យអីទទួលឬក៏ទទួលបានដែលគេបញ្យល់អញ្ចឹងមិនទាន់ទទួលប្រាក់នៅឡើយទេឬក៏ទទួលបានប្រាក់នៅឡើយទេបាទប្រាក់អីខ្នោះប្រាក់ដែលគេបញ្ជូនឲ្យប្រាក់ដែលគេឧបត្ថម្ភឲ្យឬក៏ប្រាក់ទៅតាមតម្លៃការងារដែលគេធ្វើបាទសម្រាប់អ្នកខែតយើងទៅនិយាយការយើងទៅបាទនៃទី3បើកទី3ជាកិយសព្ទអញ្ចឹងវាមានន័យ2បាទកាត់ខ្លីខ្លីន័យទី1ធ្វើម៉ាស៊ីនយន្តផ្សេងផ្សេងឲ្យដើរណាធ្វើម៉ាស៊ីនយន្តផ្សេងផ្សេងឲ្យដើរម៉ាស៊ីនយន្តហ្នឹងណាឲ្យដើរចេះតែបិឆេះហ៎បាទតែមុននឹងបិឆេះពេលយើងបើកឡានយើងកាច់សោហ្នឹងគេហៅថាបិឆេះហើយយើងបើកបាទហើយន័យទី2ភ្ជាប់ចរន្តអគ្គិសនីទៅឧបករណ៍អេលិចត្រូនិកផ្សេងបាទភ្ជាប់ចរន្តហ្នឹងគឺបើកដែរណាយើងចុចមិនថាចុចភ្ជាប់ហើយប៉ុន្តែនិយាយទូទៅយើងមិននិយាយចុចក៏បានយើងនិយាយបើកភ្លើងមិនថាយើងចុចឲ្យអាស៊ីគ្វីវាប៉ះគ្នាទៅចរន្តវាឆ្លងហើយជាឧទាហរណ៍ទី1ការកាន់ទូរស័ព្ទនិយាយពេលកំពុងបើកបោក៏បានកំពុងបើករថយន្តអាចនឹងជួបគ្រោះថ្នាក់បានអញ្ចឹងប្រយ័ត្នវាអាចអញ្ចឹងបានគេឲ្យមិនឲ្យនិយាយទេពេលបើកបោណាបើយើងចង់និយាយយើងដាក់កាសដើម្បីដៃទាំងពីរបាទបានកាន់ចង្កូតជាប់ឬក៏ឈប់សិនក៏បានដែរឧទាហរណ៍ទី2រាល់ល្ងាចក្រោយពេលបាយរួចឪពុកខ្ញុំតែងបើកវិទ្យុដើម្បីស្ដាប់ព័ត៌មានបើកចុងក្រោយគេជាកិច្ចការដូចគ្នាបាទ
មានន័យមានន័យតែមួយទេបានទីនេះតែមាន2 3យ៉ាងប៉ុន្តែខ្ញុំពេកលុបអាទីតៃពីបិទមានន័យថាអញ្ចឹងពីក្របទីតៃពីបិទពីក្របថាបើថាមិនបិទមិនក្របទេបាទអ្ហ៎មិនខ្ទប់មិនរាំងគឺធ្វើឲ្យច្រហឲ្យមានផ្លូវឲ្យមានទុំទំនើងអឺចឹងឧទាហរណ៍មួយឯងទៅបើកទ្វារឲ្យគាត់ចូលមកបើន័យថាឯងទៅអីទៅឲ្យច្រហច្រហទ្វារវាទ្វារចិត្តណាចិត្តណាទៅច្រហទ្វារអឺឧទាហរណ៍ទី2នោះទំនប់ខាងលើបើកទឹកមកហើយណាបើន័យថាគេធ្វើឲ្យមានផ្លូវទឹកហូរណាបាទអរគុណច្រើនចឹងត្រូវស្វែងយល់អានណាព្រឹងអានហើយយើងនឹកយកមកនិយាយតើបើកទី1មានន័យថាម៉េចបើកទី2មានន័យថាម៉េចហើយយើងកត់ត្រាចាំសួស្តីជំនុំភាសាទាំងអស់គ្នាឥឡូវយើងចូលទៅពាក្យនៃដូចសំទោសពាក្យដែលមានន័យច្រើនបាទពហុនិយសព្ទសម្រាប់កម្រិតមធ្យមណាមធ្យមនឹងមានមធ្យមសិក្សាបឋមភូមិនិងមធ្យមសិក្សាទុតិយភូមិមកកម្រិតមធ្យមខ្ញុំអត់ខាត់ពេកខ្ញុំអានទៅបើមានកន្លែងណាដែលត្រូវបន្ថែមខ្ញុំក៏បញ្យល់បាទបើកនៅកម្រិតមធ្យមនេះមានដល់ទៅ5 1 2 3 4 5តាបើកនៃទី1ជាក្រិមានឋានៈពាក្យកិរិយាដែរបើនេះថាម៉េចចាប់ដំណើរការកន្លែងថ្មីហាងថ្មីឬអាជីវកម្មថ្មីបាទអញ្ចឹងឧទាហរណ៍ដូចគ្នានៅក្នុងកម្រិតបឋមដែរខ្ញុំបានឃើញហាងលក់គ្រឿងអេឡិចត្រូនិកថ្មីនោះបានបើកហើយបាទគឺបានចាប់ដំណើរការហើយណាគេរកស៊ីហើយគេលក់ហើយអញ្ចឹងណាបើកនៃទី2កិរិយាមានន័យថាទទួលបានឧទាហរណ៍ខាតខ្លះនៅមិនទាន់បើកប្រាក់នៅឡើយអញ្ចឹងមិនថាមិនទាន់ទទួលបានប្រាក់នៅឡើយប្រាក់ឧបត្ថម្ភប្រាក់ជំនួយឬក៏ប្រាក់ខែអីជាដើមបើកទី3ជាកិរិយាទាំងអស់ណានៃទី1ធ្វើម៉ាស៊ីនយានយន្តផ្សេងៗឲ្យដើរណាធ្វើម៉ាស៊ីនយានយន្តផ្សេងៗឲ្យដើរទៅមុខណាតើយើងចេះបើកបានទៅដើរឡាននោះមែនទេបើយើងអត់ចេះជន់ផងវាមិនទៅមុខអត់ចេះបិឆេផងឲ្យមានដំណើរការកាច់ចង្កូតកាន់ចង្កូតតម្រង់ឲ្យលឿនទៅតាមកន្លងតាមផ្លូវណាតាមលឿនតាមល្បឿនណាឧទាហរណ៍ហានិភ័យនៃការកាន់ទូរស័ព្ទនិយាយពេលកំពុងបើកបោរថយន្តអាចឲ្យជួបគ្រោះថ្នាក់បានបើសិនប្រហែលតែបន្តិចនៃទី2តកតងគ្នាប្រហែលគ្នាដែរគឺតកតងនឹងគ្រឿងអេឡិចត្រូនិកណាគ្រឿងម៉ាស៊ីនភ្ជាប់ចរន្តអគ្គិសនីទៅឧបករណ៍អេឡិចត្រូនិកផ្សេងៗឲ្យដំណើរការនឹងមានវិទ្យុទូរទស្សន៍អំពូលភ្លើងជាដើមហ្នឹងគឺបើកដែរណាភ្ជាប់ចរន្តអគ្គិសនីឧទាហរណ៍រាល់ល្ងាចក្រោយពេលទទួលទានបាយរួចឪពុកខ្ញុំតែងបើកវិទ្យុដើម្បីស្ដាប់ព័ត៌មានបាទបើកទី4បាទជាកិរិយានៃទី1ចឹងមានន័យដល់ទៅ3នៃទី1ទីតីពិបត្តិពីក្របខ្ទប់រាំងន័យថាគឺឲ្យចំហឲ្យច្រហឲ្យមានផ្លូវមានទុំនឹងឧទាហរណ៍1ឯងទៅបើកទ្វារឲ្យគាត់ចូលមកបាទឧទាហរណ៍2គេមិនទាន់បើកផ្លូវនៅឡើយទេយើងត្រូវវាងហើយបាទទៅវាងត្រូវវាងហើយយាយកាត់បាទឧទាហរណ៍ទី3កុំបើកសៀវភៅមើលនៅពេលប្រឡងណាកុំបើកសៀវភៅមើលនៅពេលប្រឡងព្រោះវាជាទង្វើមិនស្មោះត្រង់នឹងខ្លួនឯងមិនស្មោះត្រង់ទេកាលណាមនុស្សស្មោះត្រង់ខ្លួនឯងហើយយើងរស់មានតម្លៃយ៉ាងម៉េចទៅយើងត្រូវកសាងគុណតម្លៃរបស់ខ្លួនឧទាហរណ៍ទីនៃទី2កាច់ទៅបង្វើក្បាលរូមីណេហេរូមីណេរូមីណេឬក៏រូមីណេយ៉ាកាច់នោះជារំលងការធ្វើពិនិត្យទាំងអស់ឆៃមើលផងហើយផ្ដល់មតិផងណាបាទប្រាប់ខ្ញុំជំរឿនខ្ញុំបើកតាមរយក៏បានណាដើម្បីបញ្ចេញទឹក
ចឹងពាក្យវាពាក្យបរទេសដែរទេណាឧទាហរណ៍នាងខំតែមួលបើករ៉ូមីណេអូរ៉ូមីណេពីរដងហ៎ចឹងហើយត្រូវហើយនាងខំតែមួលបើករ៉ូមីណេតែមិនចេញទឹកសោះខំតែមួលរ៉ូមីណេមិនចេញទឹកមកវាអស់ទឹកមិនដឹងសង្ស័យមកវាអស់ទឹកហើយនៃទី3ព្រមឲ្យចឹងបើកមិនន័យថាព្រមឲ្យឧទាហរណ៍នាងមិនបើកឱកាសឲ្យគាត់សារជាថ្មីឡើយចឹងបើកឱកាសហ្នឹងបើន័យថាព្រមឲ្យអស់ឱកាសចឹងនាងមិនព្រមឲ្យឱកាសឲ្យគាត់សារជាថ្មីឡើយគេអស់ចិត្តអីយ៉ាងគេលេងឲ្យឱកាសឲ្យច្រើនដងអញ្ចឹងណាចុងក្រោយគេបើកណាទី5ជាកិរិយាមានន័យថាបណ្ដោយតាមអនុញ្ញាតណាអនុញ្ញាតបកបិត្រូវអនុញ្ញាតបើកដៃណាបុកដៃផងបណ្ដោយឲ្យតាមតម្រូវការកុំចេះតែបើកដៃឲ្យបរទេសជិតខាងគេចំណេញលើប្រទេសខ្លួនពេកចឹងមិនន័យថាកុំចេះតែបណ្ដោយតាមណាឬក៏អនុញ្ញាតឲ្យណាបរទេសជិតខាងគេចំណេញជួនកាលយើងអត់ដឹងចឹងគេថាយើងបើកដៃតាមពិតយើងអត់ចេះចេះមកគេឲ្យយើងស្វែងយល់យើងបើកចិត្តឲ្យទូលាយណាប៉ុន្តែមិនបើកដៃទេចឹងណាចំណេញលើប្រទេសខ្លួនពេករបរណាប្រជាជនយើងអាចធ្វើបានក៏ជួយទៅណាជួយសម្ញស្ដាប់តាប្រជាជនយើងហើយយកពុននាំចូលឲ្យខ្ពស់បន្តិចបាទនឹងបានជារបៀបដែលគេគ្រប់គ្រងប្រទេសបើយើងមិនទាំងយកពុនឬក៏យកពុនតិចអញ្ចឹងដូចជាធ្វើឲ្យណាដូចជាហ្នឹងយើងមិនចង់ទេប៉ុន្តែបើយើងអត់ធ្វើត្រូវដូចជាធ្វើបាបប្រជាជនអញ្ចឹងធ្វើបាបកសិករព្រោះវាទំនិញនាំមកថោកជាងអញ្ចឹងហើយអត់លើកស្ទួយអត់គេហៅថាជួយចែកចាយទំនិញក្នុងស្រុកផងចំពោះប្រភេទទំនិញដូចគ្នានោះដាច់ខាតកុំគេចកុំកឹបពុនទំនិញនាំចូលហ្នឹងតែគេចពុនទៅកឹបពុនវាធ្វើឲ្យទំនិញហ្នឹងណាហើយវាបាត់ប្រាក់ចំណូលចូលរដ្ឋទៀតធ្វើអីរដ្ឋហ្នឹងមិនសូវរីកចម្រើនទេវារីកតែកប៉ៅនេះចប់សម្រាប់កម្រិតមធ្យមប៉ុណ្ណេះអញ្ចឹងអង្គនេះស្វាជាសិក្សាអានណាទុនទិញឲ្យគេថាឲ្យចេះចាំបានច្រើនណឹកយកមុននិយាយឡើងនឹងវិញហើយចេះប្រើប្រាស់ពាក្យអស់ហ្នឹងត្រូវទៅតាមពេលវេលាហ្នឹងយើងកម្រិតឧត្តមកម្រិតឧត្តមគឺជាកម្រិតណាថ្នាក់សិក្សាស្រាវជ្រាវបាទអញ្ចឹងយើងចូលបើកទី1ទៅកិរិយាចាប់ដំណើរការកន្លែងថ្មីហាងថ្មីអាជីវឬអាជីវកម្មថ្មីបាទនេះដូចគ្នាតកតងនឹងបឋមឬក៏ក្នុងជុំបាទមិនវែងជាងនឹងទេឧទាហរណ៍ខ្ញុំបានឃើញហាងលក់គ្រឿងអេឡិចត្រូនិកថ្មីនោះបានបើកហើយហើយបើកទី2កិរិយាទទួលបានឧទាហរណ៍ខែខ្លះនៅមិនទាន់បើកប្រាក់នៅឡើយបើកិរិយានៃទី1ធ្វើម៉ាស៊ីនយានយន្តផ្សេងៗឲ្យដើរឲ្យមានដំណើរការតែចង្កូតណាកាន់ចង្កូតតម្រង់ឲ្យលឿនទៅតាមកន្លងតាមផ្លូវហ្នឹងបានថាចេះបើកណាឧទាហរណ៍ទី1ខ្ញុំគ្រាន់តែជានិវឹកតូចតាច់ម្នាក់ឲ្យទៅបើកកប៉ាល់ធំយ៉ាងនេះមិនដេចនឹងទៅរួចឧទាហរណ៍2ហានិភ័យនៃការកាន់ទូរស័ព្ទនិយាយពេលកំពុងបើកបើកបោកក៏បានរថយន្តអាចឲ្យជួបគ្រោះថ្នាក់បានបើមិនប្រហែលតែបន្តិចចឹងនៅក្នុងកម្រិតឧត្តមហ្នឹងមានការឧទាហរណ៍ច្រើនណាច្រើនដើម្បីឲ្យយល់ច្បាស់ច្រើនកម្រិតឬក៏ថាឧទាហរណ៍ត្រឹមទលាជាងមុនឧទាហរណ៍ទី3អ្នកបើកតូចចរយានយន្តម៉ូតូអ្នកត្រូវពាក់មួកសុវត្ថិភាពផងអានេះជាការចាំបាច់សម្រាប់យើងការពារសុវត្ថិភាពមិនថាការពារការផាកពិន័យយ៉ាងទៅព្រោះយើងធ្វើខុសច្បាប់ទី2មានសមត្ថភាពមានអំណាចឬក៏មានសិទ្ធិឬក៏បានន័យថាផ្ដល់សិទ្ធិឲ្យនរណាម្នាក់ហ្នឹងតែលើកលៈទេសៈការប្រើ
មានសមត្ថភាពពីគេភ្ជាប់ចរន្តមកថាយើងអាចឈោងភ្ជាប់យើងចេះភ្ជាប់ណាហើយយើងក៏ភ្ជាប់បានឬក៏យើងឲ្យវិញ្ញាភ្ជាប់ឲ្យយើងចរន្តអគ្គិសនីទៅឧបករណ៍អេឡិចត្រូនិកផ្សេងផ្សេងឲ្យដំណើរការមានវិទ្យុទូរទស្សន៍អំពូលភ្លើងជាដើមបាទអញ្ចឹងយើងមើលឧទាហរណ៍មួយរាល់ល្ងាចក្រោយពេលទទួលទានបាយរួចឪពុកខ្ញុំតែងបើកវិទ្យុដើម្បីស្ដាប់ព័ត៌មានឧទាហរណ៍ទី2ចូលនាមបើកភ្លើងនៅពេលដែលអ្នកប្រើប្រាស់ហើយបិទវិញនៅពេលដែលអ្នកលែងប្រើដើម្បីចូលរួមសន្សំសំចំចាយអញ្ចឹងណាចូលនាមបើកភ្លើងមិនថាគេសុំឲ្យយើងឬក៏ស្នើយើងណាប្រើភ្លើងណាជប់ចរន្តបំភ្លឺឬក៏អីចឹងទៅនៅពេលគេប្រើហើយបិទវិញណាកុំឲ្យវាកុំភ្លេចទេកុំឲ្យវាអស់ខ្ជាខ្ជាយចឹងទៅគិសនីបើកទី4កិរិយា1ទីតីពីបើកពីក្រពីខ្ទប់រាំងមានថាគឺធ្វើឲ្យចំហឲ្យយហឲ្យមានផ្លូវមានទំទំនងឧទាហរណ៍1ឯងទៅបើកទ្វារឲ្យគាត់ចូលមកឧទាហរណ៍2គាត់គេមិនទាន់បើកផ្លូវនៅឡើយទេយើងត្រូវវាងទៅវាងត្រូវវាងក្នុងការនិយាយកាត់ចឹងឧទាហរណ៍3ខ្ញុំគ្មានកូនសោទេទៅបើករបងមិនដូចនឹងកើតឧទាហរណ៍4បើកទឹកគឺទំលាយផ្លូវឲ្យទឹកហូរឧទាហរណ៍5កុំបើកសិភៅមើលនៅពេលប្រឡងព្រោះវាជាទង្វើមិនស្មោះត្រង់នឹងខ្លួនឯងអូខេយើងចូលទៅន័យទី2ណាដែលនៅក្នុងបើកហ្នឹងវាមានន័យប្រហាក់ប្រហែលគ្នាន័យទី2អឺកាច់ឬបង្វើក្បាលរូមីណេដើម្បីបញ្ចេញទឹកឧទាហរណ៍នាងខំតែបើករូមីណេបើករូមីណេនេះហាក់តែ7តែមិនចេញទឹកសោះទី3ថ្ងៃទី3របស់បើកទី4ហ្នឹងព្រមឲ្យបើកឱកាសអញ្ចឹងប្រើជាមួយគ្នាបានន័យថាបើកវិលាទំនេរឲ្យផ្ដល់ឱកាសឧទាហរណ៍នាងមិនបើកឱកាសឲ្យគាត់សារជាថ្មីឡើយណាមិនព្រមឲ្យឱកាសទេថ្ងៃទី4ចេញចាយឬក៏បញ្ចេញឧទាហរណ៍យើងនៅក្រោមគេតែពេលគេបើកទឹកមកច្បាស់ជាលេចអស់ហើយគេបញ្ចេញទឹកបើកទឹកហ្នឹងគេបញ្ចេញទឹកចេញចាយទឹកបើកទី5ជាកិរិយាមានន័យថាបណ្ដោយតាមអនុញ្ញាតណាអឺវាត្រូវនឹងពាក្យបើកដៃណាមានន័យថាបណ្ដោយឲ្យតាមត្រូវការឧទាហរណ៍បាទឧទាហរណ៍កុំចេះតែបើកដៃឲ្យបរទេសជិតខាងគេចំណេញលើប្រទេសខ្លួនពេករបរណាប្រជាជនយើងអាចធ្វើបានក៏ចំណេញទៅហើយយកពន្ធនាំចូលឲ្យខ្ពស់បន្តិចបាទខ្ពស់ច្រើនគាត់អីដែរចំពោះប្រភេទទំនិញដូចគ្នាដើម្បីលើកស្ទួយអឺថាផលិតផលក្នុងស្រុកធម្មតាស្រុកយើងផលិតផលក្នុងស្រុកភាគច្រើនយើងធ្វើបានគឺតាក់ទងនឹងដំណាំកសិកម្មសិប្បកម្មអញ្ចឹងហីអាហ្នឹងហើយអឺដាច់ខាតគំគិចគំកັບពូនណានោះបាត់ប្រាក់ចំណូលទៀតហ่ะមិនធ្វើរបស់ថោកនាំចូលទេហើយបាត់ប្រាក់ចំណូលទៀតបាទអរគុណច្រើនគឹបបងប្អូនបានទទួលបានចំណេះដឹងបន្ថែមខ្លះខ្លះឬក៏តិចតួចអឺហើយអត់តន់ហើយទេខ្ញុំសូមមកកណ្ដាលតិចទៀតអត់តន់នេះគ្នាទេនៃមួយទៀតបើកអំណាចពីពាក្យនឹងពីរនឹងបូកបញ្ចូលគ្នាបាទបើកឬអនុញ្ញាតឲ្យតាមអំណាចច្បាប់ណាមិនថាបើកបើនេះឬអនុញ្ញាតគ្មានណាបើកអំណាចគាត់ទេបើនិយាយថាផ្ដល់អនុញ្ញាតឬក៏ឲ្យអនុញ្ញាតអញ្ចឹងទៅតែគាត់អនុវត្តច្បាប់នៅមិនទាន់មានភាពស្មើគ្នាបិទអតិពលទឹកប្រាក់អំណាចនឹងយុសាទើបគាត់បានចិត្តអឺតឡើងចាងបាទគ្មានណាបើកវិញតែគឺខ្លួនឯងបើកក្តោងអញ្ចឹងពាក្យហ្នឹងមានន័យថាលើក្តោងឲ្យខ្យល់ឲ្យជក់ខ្យល់ទាញងំនាវីឲ្យលឿនទៅបើកដាក់
មិនថាបើកប្រាក់ឬក៏បើករបស់អ្វីៗដែលឲ្យប្រើមានកំណត់បើកប្រាក់បើកដាក់បើកប្រាក់បើកទូកឬបើកល្វែងពង្រីកទូកឲ្យពង្រីកទូកឬល្វែងឲ្យរីកធំជាងពីមុនបើកបណេតគូឬឆ្លាក់សម្រាប់ឲ្យកើតជាភ្នែកទេវរូបបើកបណេតអូឬជាបណេតព្រះពុទ្ធរូបមុខការសម្រាប់ជាងគនុឬជាងឆ្លាក់រូបពាក្យហ្នឹងគេប្រើក្នុងហ្នឹងយើងកម្រលឺបើកភ្នែកចឹងពាក្យបដូចយល់ជាក់ច្បាស់ព្រមទាំងភ្ញាក់ខ្លួនប្រែកំណត់មិនងងឹតដូចពីដើមហាក់ដូចជាគេបើកភ្នែកមើលឃើញច្បាស់ចឹងបើកភ្នែកបើថាយើងគិតឃើញណាឃើញដូចយើងមើលឃើញចឹងណាហ្នឹងបើកបើកភ្នែកបាទលើកនេះចាប់ហើយបាទអរគុណលាមែនទែនហើយចឹងចាំជួបគ្នានៅវីដេអូក្រោយ